ៃនេះយើងនឹងបន្តទៅទៀតនៅក្នុងពុទ្ធប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធការដែលព្រះអង្គមិនទាន់បានត្រាស់ដឹងនៅជាព្រះពោធិសត្វនឹងឲ្យសាលមញ្ញយើងបានស្ដាប់អំពីព្រះអង្គសម្ដែងបរិហារនៅក្នុងថ្ងៃវបមង្គលក្នុងថ្ងៃច្រត់ព្រះនង្គ័លពីអានុភាពពីរិទ្ធដែលព្រះអង្គមានញាតិញោមបានជាច្បាស់ជ្រាបហើយរឿងនឹងគឺជាបុណ្យបារមីដែលព្រះអង្គបានសន្សំមកគ្រប់គ្រាន់នឹងហើយនិយាយពីរឿងរ៉ាវរបស់ព្រះអង្គទៅទៀតនោះតក្រោយមកព្រះអង្គបានបញ្ជូន16ឆ្នាំ16ឆ្នាំព្រះរាជាព្រះបាទសិទ្ធោទនៈបានរៀបចំនៅប្រាសាទសម្រាប់ព្រះបរមពោធិសត្វនឹង3កន្លែងប្រាសាទមួយនោះមានកម្ពស់5ជាន់ណាគាត់ថាប្រាសាទកម្ពស់5ជាន់ហើយប្រាសាទមួយខ្នងទៀតនោះកម្ពស់7ជាន់ហើយមួយខ្នងទៀតកម្ពស់9ជាន់ណាហ្នឹងប្រាសាទដែលព្រះអង្គគង់នៅកាលដែលនៅជាព្រះរាជកុមារជន16ឆ្នាំណាពេញវ័យដែរហើយ16ឆ្នាំនេះនៃគ្រាន់តែពួកស្រីរបាំណាស្រីរបាំដែលរំថ្វាយព្រះអង្គព្រះបរមពោធិសត្វនឹង40000នាក់ណាគាត់តែស្រីស្រីស្អាតស្អាតនឹង40000នាក់ព្រះអង្គព្រះបរមពោធិសត្វមានស្ត្រីចោមរោមដូចជាទេវបុត្រអញ្ចឹងតែដូចជាទេវបុត្រណាព្រះពោធិសត្វមានស្រីរបាំដែលគេតាក់តែងនឹងស្អាតបាទចោមរោមណាដូចជាទេវបុត្រដែលមានពួកអប្សរនឹងចោមរោមអញ្ចឹងណាស្អាតស្អាតណាហើយក្នុងការបម្រើព្រះបរមពោធិសត្វនឹងអត់មានបរោះទេណាសើតស្រីស្រីនៅស្ត្រីពេញវ័យមេមេនឹងគាត់បំរើព្រះពោធិសត្វនឹងឲ្យព្រះអង្គសោយនៅសម្បត្តិដ៏ធំព្រះអង្គគង់នៅក្នុងប្រាសាទទាំងនោះតាមរដូវកាលដូវភ្លៀងដូវមហោរដូវក្តៅនឹងមានប្រាសាទសម្រាប់ព្រះអង្គហើយតនាង7ជាអកមហេសីដែលជាអកមហេសីរបស់ព្រះពោធិសត្វពេលមួយហ្នឹងព្រះអង្គលេងស
បាយជាមួយនឹងស្ត្រីទាំងឡាយរាប់ម៉ឺននៅក្នុងប្រាសាទអីយ៉ាងទៅសបាយដោយមានបរិវារអីនឹងហែហមចឹងទៅដល់ចឹងទៅគិតតែសបាយពេកពពួកយាតហ្នឹងគេរិះគន់រិះគន់ថាព្រះអាយបុត្រនឹងអត់មានគិតរៀនអីទេគិតតែពីរឿងសបាយណាគិតតែពីរឿងលេងសបាយចឹងទៅអត់មានគិតរៀនសិល្បៈអីចុះបើថ្ងៃក្រោយទៅមានសង្គ្រាមរាំងជលអីយ៉ាងម៉េចទៅនឹងទៅតតល់អីគេកើតបើអត់មានរៀនអីសោះតាំងតពីក្មេងមកទល់នឹងមានប្រពន្ធមានអាកំហែស័យហើយនឹងអត់រៀនអីសោះហ្នឹងចឹងទៅគេរិះគន់ចឹងព្រះជាបបាសធោតនៈនឹងបានឬគេនិយាយអញ្ចឹងក៏ហៅបុតមកហៅមកក៏បានប្រាប់ទៅបុតហើយបុតតែពពួកញាតិរបស់បុតឯងហ្នឹងណានាំគ្នាពោលថាព្រះសិទ្ធត្ថហ្នឹងអត់មានសិក្សាសិល្បៈអីណាសោះខ្វល់តែពីរឿងការលេងអញ្ចឹងកូនក៏បីរៀនសិល្បៈអីសិលសាស្ត្រអីទៅណាបានដឹងព្រះបិតាហ្នឹងប្រាប់អញ្ចឹងវោទិសាទក៏បានតបទៅព្រះបិតាវិញថាបបិទ្ធព្រះសមតិទេទូបង្គំអត់មានកិច្ចអីត្រូវរៀនសិល្បៈអីទៀតទេអត់មានចាំបាច់អីត្រូវទៅរៀនទៀតទេឥឡូវចេះព្រះអង្គហៅឲ្យគេទៅទុំស្គរពេញនគរទៅហើយអពួកណានាពួកញាតពួកអីនឹងមកក្នុងនគរនឹងមកហៅមហាជនទាំងអស់មកទូបង្គំនឹងសម្ដែងសិល្បៈនឹងឲ្យឃើញចឹងទៅក៏បានប្រាប់ព្រះរាជាថា7ថ្ងៃទៀតទូបង្គំនឹងសម្ដែងសិល្បៈឲ្យព្រះអង្គទតហើយនឹងមហាជនបានឃើញដល់ចង់ទៅព្រះរាជាហ្នឹងក៏ដឹងអញ្ចឹងក៏ឲ្យគេវាយស្គរទូងស្គរប្រកាសអ្នកនគរទាំងអស់ឲ្យទៅមើលព្រះសិទ្ធត្ថសម្ដែងនៅរដ្ឋនៅសិល្បៈវិជ្ជាហ្នឹងអញ្ចឹងទៅពួកអ្នកនគរហ្នឹងគេដឹងអញ្ចឹងគេចាំមើលណែចាំមើលទៅដល់ថ្ងៃទី7ថ្ងៃទី7ហ្នឹងគេទៅជុំគ្នានៅមុខវាំងហ្នឹងណែកន្លែងលៀនគេធំលៀនហ្នឹងមហាជនហ្នឹងច្រើនទៀតមកគេមកកក់កញ់ពេញតើកន្លែងលៀនហ្នឹងឯងណែហើយបានព្រះរាជាហ្នឹងក៏ត្រាស់ចំពោះព្រះបរមពុទ្ធសាទទៅថានេសធនចូលកូនសម្ដែងសិល្បៈទៅពួកញាតិនិងមហាជននឹងបានមកជុំគ្នាអស់ហើយព្រះសធនកុមារព្រះបរមពុទ្ធសាទនឹងក៏ប្រាប់ទៅប្របិតាវិញថា
ខបពិតព្រះសមតិទេពបណ្ដាក្មន្ធនូរបស់ព្រះអង្គសូមព្រះអង្គយកក្មន្ធនូ4អ្នកមក4អ្នកហ្នឹងថាម្នាក់ហ្នឹងគឺថាបាញ់ព្រួយនឹងលឿនដោយផ្លេកបន្ទោអញ្ចឹងឲ្យតរោបកែអស់លេខមកហើយម្នាក់ទៀតហ្នឹងគឺថាបាញ់រោងកន្ទុយសัตว์ហ្នឹងគឺថាបាញ់មិនខុសបកែជាងគេហ្នឹងយកមកបកែគឺថាបាញ់រោងកន្ទុយសัตว์ហ្នឹងបាញ់ចំញាតិញោមកន្ទុយសัตว์ហ្នឹងរោងទូចតមួយប៉ិនសំហើយបាញ់ចំទៀតណាមរោរោអ្នកបកែនឹងមួយទៀតមកហើយរោអ្នកដែលបាញ់តាមសម្លេងថាសម្លេងលឿនប៉ុណាបាញ់លឿនប៉ុណ្ណឹងលឿនណាស់សម្លេងហើយហើយរោអ្នកមួយទៀតបកែបាញ់ព្រួយទល់ព្រួយទីហោរព្រួយនឹងបាញ់មកចឹងទៅអ្នកនឹងបាញ់ទៅចំមុខព្រួយមករោអ្នកបកែនឹងមក4អ្នកនឹងមកព្រះជាហ្នឹងក៏បានអញ្ចឹងឲ្យគេទៅរកមែនរកបាន4អ្នកហ្នឹងមកមេតុកខ្លាំងខ្លាំងបកែខាងបាញ់ព្រួយហ្នឹងមកហើយព្រះបរមពុទ្ធស័ក្តិហ្នឹងក៏ឲ្យគេរៀបចំអាកន្លែងបាញ់ហ្នឹងមានកន្លែងហ្នឹងវាលធំវាធំហើយគេធ្វើ4ទិស4ទិសចឹងទៅហើយឲ្យម្នាក់នៅជ្រុងមួយជ្រុងម្នាក់ទៀតនៅកន្លែងមួយជ្រុងហើយម្នាក់ទៀតនៅមួយជ្រុងហើយម្នាក់ទៀតនៅមួយជ្រុង4ជ្រុងហើយព្រះបរមពុទ្ធសាសន៍ឈរនៅកដាលហើយឈរនៅកដាលហើយប្រាប់នាយក្មន្ធនូនឹងថាឲ្យបាញ់មករកព្រះអង្គទាំង4នាក់មកបាញ់រកព្រះបរមពុទ្ធសាសន៍ទាំង4នាក់នឹងមកពួកអ្នកទាំង4នឹងថាទេទូបង្គំមិនហ៊ានបាញ់ទេទូបង្គំបកែណាព្រះអង្គបាញ់ព្រួយទល់ព្រួយបាញ់រោមសត្វត្រីបាញ់លឿនជាងសំឡេងបាញ់ខ្លាំងម្លឹងហើយតែបាញ់ព្រីកុមារហ្នឹងមិនវល់ទៅហើយទូបង្គំមិនហ៊ានទេមិនហ៊ានទេខ្លាចមានគ្រោះថ្នាក់ដល់ព្រីកុមារព្រះបរមពុទ្ធសាសន៍ថាអ្នកទាំងឡាយមិនបាច់បារម្ភទេបានយើងមកអំបាច់ភ័យទេបាញ់មកហើយបានបកុលនៅព្រួយដែរព្រួយនឹងម្នាក់30,000ព្រួយហើយឲ្យមានបរោះម្នាក់ចាំហុចព្រួយឲ្យទៀតគាត់ថាអ្នកបាញ់នឹងម្នាក់អ្នកហុចព្រួយម្នាក់ឲ្យបាញ់ឲ្យលឿនហើយទាំង4ទិសអ្នកបាញ់4អ្នកហុចព្រួយនឹង4អ្នកហើយព្រួយនឹងមកកន្លែង30,000ព្រួយទាំងអស់ហ្មង2ទៅ100,000ព្រួយហើយព្រះអង្គយកតែព្រួយមួយឯងយកតែព្រួយមួយហើយព្រួយព្រះអង្គស្រួចចង់ព្រួយនឹងដាំពេជ្រទៀតពេជ្រនឹងស្រួចរួចពេជ្រនឹងហើយព្រះអង្គថាឲ្យអ្នកទាំងអស់គ្នាបាញ់តំណាគ្នាមកយើងយកតែព្រួយមួយទុកឲ្យបានពួកអ្នកទាំង4នឹងយឹតធ្នូតំណាគ្នាខនដល់មកព្រះអង្គវាយប៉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 វាយលឿនវាយព្រួយកាន់ទួញទៅវាយ
វាយពឹងព្រោះអាព្រួយនឹងវាដោតនៅដីមួយទៀតផ្លាប់ចូលដីផ្លាប់ចូលដីទាំងអស់មកផ្លាប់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 មកសតុះនឹងអស់ពីដល់10,000ព្រួយអត់មានចំព្រះអង្គបាញ់មកទឹះទាំង4តំណាគ្នាព្រះអង្គប្រវល់ខ្លួនមកខ្វាច់ព្រួយទៅដីទាំងអស់ហើយព្រួយដែលដោតទៅដីនឹងត្រង់ដូចគេដាំបកគោលចឹងទាំង4ទឹះនឹងថាដូចគេធ្វើត្រង់ព្រួយទៅរៀបគ្នាទាំង4ទឹះនឹងឯង2ដល់100,000ព្រួយអត់មានត្រូវព្រះអង្គលេងលឿនបណ្ណាទៅណាព្រួយនឹងបាញ់ឡើងលឿនហើយព្រះអង្គទុកបានទាំង4ហើយអាក្បាលព្រួយទៅតាមតម្រង់ទៅក្រោមទាំងអស់កន្ទុយព្រួយនឹងស្មើគ្នាហើយខ្លួននឹងត្រង់ទាំងអស់អត់មានវាចអីទេគឺត្រង់ទាំងអស់ដូចគេយកតម្រៀបរិស័យតម្រៀបរិស័យនៅតម្រៀបរបងនៅជុំវិញគល់ពោធិព្រឹក្សនៅឥណ្ឌានោះរៀបអញ្ចឹងក្រុមក្រុមចឹងឯងដល់ពេលអស់ព្រួយចឹងទៅព្រះអង្គក៏ដឹងតែគេអស់ព្រួយហើយព្រះអង្គក៏លោតអត់ឲ្យអត់ទាញអត់វែកព្រួយនឹងចេញមកទេព្រះអង្គលោតមកលោតផ្លោយមកចេញពីក្នុងព្រួយចេញពីត្រង់ព្រួយនឹងឯងព្រះអង្គហោះលោតផ្លោតចឹងទៅទៅឈរនៅកន្លែងប្របីដានោះហើយបៃតាសួរបត់អានឹងគេហៅស្អីគេអាសិល្បៈនឹងគេហៅស្អីគេដែលឃើញសោះវាលឿនដល់ម្លឹងលះដល់ម្លឹងអញ្ចឹងទៅបានព្រះអង្គទៅពោលសត្វនឹងសម្ដែងថាអានឹងគេហៅថាសរៈបដិពិហណៈសារៈបដិពិហណៈសិល្បៈដែលគេខាត់ព្រួញសខាត់កូនសដែលលើសោះហើយចាំមានអាផ្លែជាងនឹងទៀតអត់ថាមានឥឡូវសំដាយមកមានអាផ្លែជាងនឹងសំដាយមកអញ្ចឹងម្ដងនេះទូបង្គំនឹងបាញ់ពួកខ្មាំងធ្នូទាំង4នាក់ម្ដងនៅទឹះទាំង4ហ្នឹងពួកខ្មាំងធ្នូហ្នឹងព្រះអង្គហើយអត់ចង់ទេញ័រហ្មងថាឮថាចង់បាញ់វិញម្ដងអត់ហ៊ានទេទូបង្គំអត់ហ៊ានទេអូគេបាញ់4នេះហើយបាញ់មិនត្រូវព្រះអង្គហើយព្រះអង្គតម្រៀបព្រួយបានស្មើចេះតែដល់ថាបាញ់បកទៅវិញអញ្ចឹងទៅពួកខ្មាំងធ្នូហ្នឹងញ័រហ្មងថាអត់ទេព្រះអង្គអត់ទូបង្គំចោះចាញ់អត់ហ៊ានទេចឹងទៅបានព្រះអង្គថាអីទេយើងមិនបាញ់ទេប៉ុន្តែទៅយកដើមចេកយើង4មកយកដើមចេក4ដើមមកគឺទុកកាប់ដើមចេកពុបព្រឹបមកដាំដើមចេកទឹះទាំង4ហ្នឹងដាំដើមចេកទឹះទាំង4ហ្នឹងហើយព្រះអង្គដឹងថាវត្តប្រមាណម៉ែត្រប្រមាណម៉ែត្រអីចឹងទៅត្រឹមត្រូវហើយព្រះអង្គយកអំបោះក្រហមអំបោះក្រហមឡើងវើញប៉ុន្តែគេវេលបានវែងព្រះអង្គដឹងថាប្រវែងខ្សែនឹងបណ្ដាហើយព្រះអង្គចងខ្សែនឹងជាប់នឹងកទុយព្រួយហើយព្រះអង្គបាញ់តែមួយទឹះឯងផ្សាប់តែបាញ់បឹបទៅអាព្រួយនឹងវាទៅបុកដើមចេកមួយហើយវា
ទៅដោះមួយទៀតទៅដោះមួយទៀតបកមកណេះមើលទៀតបកមកទៀតមកដើមចៃដដែលវិញមកជុំហើយដល់បានមកជុំហើយទួយនឹងមនៅដៃព្រះអង្គវិញចាប់បានទៀតដែលមានណាវាមើលទៅសាហាវជាងកំជ្រួយទៀតនោះកំជ្រួយគេចងខ្សែហើយព្រះអង្គបាញ់វឹបទៅទៅចូលដើមចេកនឹងភ្លុចចេញធៀមភ្លុចភ្លុចភ្លុចវឹបចាប់ដើមចាប់ព្រួនជាប់ហើយអំបោះនឹងជាប់ទាំងអស់ជាប់ដើមចេកនឹងទាំងអស់ដើមចេកនឹងឈរឆ្កឹងទាំងអស់ទៅខ្សែអំបោះជាប់ទាំងអស់អង្គខ្លាំងណាស់យាយយំណាស់បាទណែហើយវៃដាហ្នឹងក៏សួរទៅអាហ្នឹងគេហៅអីបត់អាហ្នឹងបានព្រះអង្គដែរបានត្រាស់ថាអាហ្នឹងគេហៅថាចក្រវឌ្ឍិចក្រវឌ្ឍិហ្នឹងថាបាញ់ព្រួយឲ្យរត់ជារវងចក្រមានហ្នឹងដែរមានយល់បាញ់ព្រួយឲ្យវិលមកជុំហើយត្រឡប់មកម្ចាស់ព្រួយវិញចាប់បានវិញចឹងទៅបៃតាហ្នឹងក៏សួរទៀតចុះមានអីផ្សេងមាននឹងទៀតអត់ថាមានមានទៀតចឹងតាអង្គចាំមើលទៅឲ្យគេយកព្រួយច្រើនមកកោព្រួយឡើងកំណរណានៃព្រះអង្គបាញ់វឹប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 ទៅលើម្បេចចឹងទៅសាប់តែព្រួយសំកាំងទៅលើម្បេចចេញជារៀងឈើច្រត់ដូចឈើច្រត់គេកាន់ហ្នឹងសំកាំងទៅលើម្បេចទាំងអស់អានឹងបៃតាសួរទៀតអានឹងស្អីគេអានឹងគេហៅថាសរិយលទ្ធិសរិយលទ្ធិសសបហើយច្រើនណាស់ព្រះអង្គបាញ់ព្រួយជារៀងខ្សែខ្សែនឹងរៀងយ៉ាងម៉េចព្រះអង្គបាញ់ទៅដូចជាខ្សែអញ្ចឹងបន្តឲ្យខ្សែនឹងទៅព្រួយនេះតនេះខ្សែនឹងខ្សែអញ្ចឹងទៅហើយពេលខ្លះបាញ់ទៅឲ្យចេញជារៀងរូបអីក៏បានណាទៅរៀងភ្នួងសក់នឹងក៏មានដែរទៅវាវង្វេលយ៉ាងម៉េចកាច់យ៉ាងម៉េចដោយភ្នួងសក់អញ្ចឹងហើយបាញ់មកមកក្រំទៀតទៅចេញជារៀងដោយប្រសាទដូចគេរូបគូរូបផ្ទះលើមេអញ្ចឹងព្រះអង្គបកែរូបមិនដប់អីរូបកម្មជាដើអីព្រះអង្គបាញ់ឲ្យទៅជារៀងកម្មជាដើក៏បានដែរហ្នឹងហើយរៀងកំពែងរៀងព្រៃស្រះបោករណីរៀងផ្កាឈូកក៏បាញ់ចេញដែរបាញ់ព្រះអង្គបាញ់លឿនមែនតែនរហូតដល់ព្រួយនឹងវាចេញជារៀងដោយផ្កាឈូកអញ្ចឹងព្រះអង្គវិញរូបហើយព្រះអង្គបាញ់ឲ្យទៅជាព្រួយភ្លៀងព្រួយភ្លៀងនឹងគាត់ថាបាញ់ទៅដល់ព្រួយនឹងធ្លាក់មកដូចគេធ្លាក់ភ្លៀងមកអញ្ចឹងតើមួយអង្គឯងនេះមិនតែដូចភ្លៀងព្រួយមកអញ្ចឹងបាញ់លឿនណាស់លឿនជាងម៉ាស៊ីនដេទៀតណាមើលទៅលឿនមែនតើមេរិតព្រះអង្គហ៊ុនដែរនៅប្រមាណចំណុចនឹងហើយមួយទៀតព្រះអង្គឲ្យគេតម្រៀបតម្រៀបដើមដើមលវីដើមលវីដើមលវីកម្រាស់8ធ្នប់នឹងដាក់ឈើមកមកហូបនឹងឈើដូចក្តាងឿអញ្ចឹងកម្រាស់8ធ្នប់ដើមលវីខ្ញុំដើមលវីរឹងអត់មិនដឹងដែរ
ដាក់មកហូបហ្នឹងទៅតម្រៀបផ្ទាំងហ្នឹងមួយហើយដើមធ្នង់ដើមធ្នង់ហ្នឹងប្រមាណជា4ធ្នាប់ទៀតដាក់បន្ទាប់គ្នាហ្នឹងក្តារហ្នឹងមកផ្ទាំងទៀត4ធ្នាប់ហើយយកដែកដែកទុងដែកនោះដែកទុងដែកកម្រាស់2ធ្នាប់ដាក់បន្ទាប់ទៀតហើយកម្រាស់ដែកមួយធ្នាប់ទៀតដាក់ក្បែរនេះទៀតហើយយកប្រទេសក្តារក្តារធម្មតាហ្នឹង100ប្រទេសក្តារហ្នឹងតម្រៀបទៀតហើយព្រះអង្គបាញ់ព្រួញតែមួយឯងឲ្យលិចឲ្យមុតទាំងអស់បាញ់ប្រឹបទៅលិចព្រួយនឹងស្មើគ្នានឹងបន្ទះក្តារស្មើគ្នានឹងគេតម្រៀបនឹងគឺថាលិចល្មមមកព្រួយនឹងឯងលិចទាំងអស់នឹងកម្លាំងព្រះអង្គនឹងខ្លាំងឃើញទេព្រះអង្គអាចបាញ់រោងសัตว์ចម្ងាយ16គីឡូក៏បាញ់ត្រូវដែរ16គីឡូនឹងទៅដល់ណាទេនេះអាពេញហ្នឹងវត្តភ្នំហ្មងហ្នឹងបាញ់ពីនឹងទៅដល់វត្តភ្នំហ្នឹងចំរោងសัตว์ទៀតអត់ឲ្យខុសហ៎កម្លាំងព្រះអង្គខ្លាំងបាញ់បានប្រយោជន៍ហ្នឹងហើយបន្ទាប់មកព្រះអង្គបៃតាសួរទៀតមានអីអាផ្លែជាងនឹងទៀតអត់យ៉ាងទៅបានអង្គថាឥឡូវទៅយកអាធ្នូអីដែលធ្ងន់ជាងគេមកធ្នូនឹង1000អ្នកបានសែងរួចត្រឹមតែ900អ្នកក៏សែងមិនរួចដែរធ្ងន់នោះមិនដឹងធ្ងន់ប៉ុណ្ណាជាងទៅដាក់ទួបទៅ1000អ្នកទុះសែងមកអ៊ីសអ៊ឺអ៊ីសអ៊ឺមកដល់មកក្បែរព្រះអង្គយកមេជើងឆ្កឹះខ្វាច់ផ្លោតទៅចាប់វឹកអឺចាប់ដៃឆ្វេងឯងគាត់ព្រះអង្គឆ្កឹះមេជើងវាច់មកធ្នូហ្នឹងវាលោតមកព្រះអង្គចាប់បឹបអញ្ចឹងទៅយកអាព្រួយដែលដាំពេជ្រហ្នឹងយឹតព្រះអង្គយឹតមកទំហឹងហ្មងយឹតខាន់តែប្រឡែងទៅផ្អើលមកនគរបាទសំឡេងវាខ្លាំងអាខ្សែដែលវាទាញតាំងហើយវាអលាស់ទៅវិញផឹងទៅថាផ្អើលមកនគរសំឡេងនោះសំឡេងខ្លាំងមែនទែនហឹងទៅអើមិនដឹងប្រអិនភ័យប៉ុណ្ណាទៅបាញ់ទៅលើអីណាហ្នឹងតែព្រះអង្គមានកម្លាំងខ្លាំងស្មើដំរីឆាត់តាន់10ណាតែមនុស្សរាប់ពាន់កោតអ្នកបានស្មើនឹងកម្លាំងព្រះអង្គមួយអាចណាលើកនៅព្រួយនឹងបានដូចងាយអាហ្នឹងហើយបានព្រះអង្គសំដែងចឹងទៅបាញ់ព្រួយវាគាត់ថាលាស់ខ្សែមកទាញហើយប្រឡែងទៅវាខ្សែហ្នឹងវាលាស់មកដើមត្រង់វិញហ្នឹងវាយឺតចឹងទៅប្រឡែងផឹងចឹងទៅមកកបិលផោះលឺទាំងអស់លឺសំឡេងខ្សែធ្នូហ្នឹងមិនលឺសំឡេងព្រួយលឺស្នែធ្នូហ្នឹងលឺមនគរកបិលផោះបានពពួកញាតនឹងអូយអត់មានណាប្រកែទេបៃតាសួរអាក្បាច់អីអា
ាគេបាញ់ពី4ទិសមកបុតឯងអាចទប់បាននឹងហើយហើយអាហ្នឹងមាននរណាចេះអត់ស្រួលអញ្ចឹងណាតែព្រះអង្គថាក្នុងលោកនេះមកចម្ពូទ្វីបនេះអត់មានណាចេះទេអត់មានណាធ្វើបានទេហ្នឹងបៃតាជឿជាក់ពពួកញាតិនោះក៏ច្បាស់អស់សង្ស័យហ្នឹងដឹងឲ្យណាខ្លាំងជាងព្រះសិទ្ធត្ថទៅទៀតទេហ្នឹងបានចប់រឿងព្រះអង្គសំដែងរឹតឲ្យពពួកញាតិនឹងបានឃើញហើយចឹងទៅរឿងហ្នឹងដូចអត់ដែលឮណាញញណាលឺណាម៉ាក៏មិនដែលឮដែរគាត់ឃើញតែគេគូរូបបាញ់ព្រួយចឹងណាមិនដឹងថាអស្ចារ្យដល់មិនដឹងហ្នឹងវាដឹងរឿងមួយទៀតហើយចឹងណាហើយបានក្រោយមកថ្ងៃមួយដល់ពេលព្រះអង្គត្រូវចេញពពាកព្រះនគរហើយវាពេញវ័យហើយរៀបអភិសេកមកក៏យូរដែរហើយចឹងក៏ពេលមួយហ្នឹងព្រះអង្គមានបំណងចង់ទៅទៅសៀនក៏ហៅសារថីមកឆានមាតហ្នឹងឲ្យគេទឹមចឹងទៅទឹមសេះសេះសន្ធប់សេះមង្គលនឹង4មានតាក់តែងផ្កាអីសម្បើមចឹងទៅព្រះអង្គក៏យាងទៅតតមើលនៅឧសៀនតតសួនដល់ទេវតាគិតចេះទេវតាគិតថាការត្រាស់ដឹងរបស់ព្រះសិទ្ធត្ថរាជកុមារនឹងចិត្តមកដល់ហើយចិត្តដល់ពេលហើយពួកយើងនឹងសម្ដែងបព្វនិមិត្តឲ្យទេវបុត្រឲ្យព្រះអង្គនឹងបានឃើញចឹងក៏បញ្ជាឲ្យទេវបុត្រមួយនឹងទៅនិមិត្តធ្វើមនុស្សចាស់កោងខ្នងកាន់ឈើច្រត់ឲ្យដើរអោនអោនឯខ្នងគាត់នឹងដូចប្រកង់ផ្ទះអញ្ចឹងមកទាំងអស្អឹងជនីគាត់ហ្នឹងណាមកតម្រៀបជួរអញ្ចឹងទៅហើយសក់នឹងស្កូវអស់លីងអញ្ចឹងទៅហើយថ្មិញនឹងអត់មានទេអស់ហើយអស់ថ្មិញលីងហើយដើរត្រឹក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 តែអញ្ចឹងណាចឹងទៅក៏ព្រះអង្គសួរសួរទៅនឹងមានសម្ដែងញាតិយកបានដឹងរឿងនឹងហើយព្រះអង្គសួរថានេះសារថីសម្លាញ់បរោះនេះគេហៅស្អីគេនឹងដែលឃើញមនុស្សអញ្ចឹងបរោះនឹងគេហៅស្អីសំបីតសក់គាត់នឹងដូចជាអត់ដូចសក់គេសោះសក់នឹងក៏សបាននេះសារថីដាប់ពាក្យហើយក៏បានប្រាប់ហើយព្រះអង្គនឹងបានជ្រាបចឹងទៅណែព្រះអង្គក៏មាននៅសេចក្តីសង្វេគតស្លឹកក៏បានត្រាស់ថានេះសម្លាញ់គួរតែឌីលការកើតណាស់ណោះណាបើកុំតែកើតម្លេះមនុស្សមិនចាស់ទេណែចឹងបានព្រះអង្គថាគួរតែតេះឌីលការកើតណាស់ណោះការកើតនឹងគួរតែតេះឌីលការចាស់នឹងត្រូវប្រកាសដល់សត្វដែលកើតហើយយ៉ាងពិតប្រកាសបានព្រះអង្គក៏ត្រឡប់ចេញអំពីសួនសួនឈានវិញក៏ទៅប្រាសាទទៅអ្នកព្រះជាក៏សួរមិនទៅកូនយើងទៅនឹងមិនទៅសុបាយអត់ណាសុបាយអត់
ហើយហើយមិនក៏បានជាឆាប់មកម៉េះបានអាម៉ាត់ហ្នឹងក៏ក្រាបទូលទៅបានព្រះអង្គជ្រាបថាព្រះជាកុមារព្រះជាបុត្រហ្នឹងបានឃើញមនុស្សចាស់រាជាក៏ត្រាស់ថាពួកអ្នកពោថាកូនរបស់យើងឃើញមនុស្សចាស់ហើយទៅបួសចុះហេតុអីបានជានៅតែឲ្យឃើញទៀតណាដឹងដែរថាតើកូនយើងឃើញមនុស្សចាស់ទៅបួសហើយនៅតែបដិសេធឲ្យឃើញទៀតអញ្ចឹងអ្នកទាំងឡាយចូលបញ្ញាប់បញ្ញាល់ទៅរកអ្នករបាំមកសម្ដែងឲ្យកូនយើងមើលទៅកុំឲ្យរូបចាស់ហ្នឹងនៅជាប់ភ្នែកឃើញរូបស្ត្រីស្អាតវិញទៅឲ្យកូនយើងសោយសម្បត្តិកុំឲ្យនឹកនីអីចង់ទៅបួសហើយព្រះអង្គបន្ថែមការរក្សាហ្នឹងគឺថាអត់ឲ្យមានអ្នកណាមនុស្សចាស់អីហ្នឹងគឺថាមកកលាស់យោជកុំឲ្យមកឲ្យសោះតែបានស្អែកឡើងទៀតពពុតិសាស្ត្រហ្នឹងក៏យាងទៅកាន់អាជាដូចមុនទៀតឃើញមនុស្សឈឺម្ដងទេវតានិមិត្តនេះណាទៅខាត់មិនខាត់តែមនុស្សទេវតាមកណាដាមកចឹងទៅក៏ព្រះជាហ្នឹងក៏បន្ទោសទៀតឲ្យកូនយើងហ្នឹងឃើញមនុស្សឈឺថាឲ្យគេការពារហ្នឹង3យោជ3គាវុធអីក្រោយមកទៀតទៅឃើញមនុស្សស្លាប់ទៀតហើយបានត្រឡប់មកប្រាសាទវិញវិជាហ្នឹងគឺជាទៅសួរទៅបានក្រោយមកទៀតហ្នឹងព្រះអង្គទៅឃើញបព្វជិតឃើញអ្នកបួសហ្នឹងទេវតានិមិត្តហ្នឹងដូចមុនអញ្ចឹងហើយក៏បានសួរនាងសារថីនាងសារថីហ្នឹងថាណែសម្លាញ់បរោះនេះគេហៅស្អីគេអត់ស្គាល់ណាណែបានសារថីហ្នឹងក៏ឲ្យព្រះអង្គជ្រាបទៅថាជាបព្វជិតជាអ្នកតែបានបួសហើយព្រោះមិនមានការកើតនៃពពុទ្ធក៏ពិតតែអានុភាពរបស់ទេវតាដឹងហ្នឹងថាអ្នកបួសនឹងយ៉ាងម៉េចយ៉ាងម៉េចទេវតាក្រាបទូលថាបបិទ្ធព្រះអង្គជាបព្វជិតហើយក៏បានបរិនីអំពីគុណនៃបព្វជិតទាំងឯងឲ្យព្រះពោធិសត្វនឹងបានស្ដាប់ព្រះអង្គក៏ពេញបតីអូមានតែផ្លូវនេះទេមានតែផ្លូវនេះឯងផ្លូវនៃការចេញបព្វជិតហ្នឹងណាដែលជាផ្លូវដ៏ល្អហ្នឹងហើយមានសម្ដែងច្រើនញាតិញោមបានដឹងហើយខែបសង្ខេបទៅតាមនឹងអញ្ចឹងទៅព្រះមហាបរោះអង្គយាងកសាក្នុងអូសៀននឹងពេញមួយថ្ងៃព្រះអង្គក៏ថ្ងៃទី4ហ្នឹងលើកទី4ហ្នឹងគឺថាពេញមួយថ្ងៃអត់បញ្ញាបកវិញទេព្រះអង្គស្រង់ទឹកស្រង់អីក្នុងស្រះមង្គលគេមានស្រះក្នុងអូសៀនណាព្រះអង្គស្រង់ទឹកហ្នឹងទៅព្រះអាទិត្យហ្នឹងក៏លិចល្មមថ្ងៃល្ងាចល្មមតាមតែព្រះអង្គក៏ប្រថាប់គង់លើផ្ទាំងថ្មជាមង្គលមានបំណងនិងប្រដាប់កាយថ្ងៃល្ងាចឯហ្នឹងចង់ឲ្យគេយកគ្រឿងប្រដាប់មកព្រះអង្គចង់ប្រដាប់តតែងកាយថ្ងៃហ្នឹងចង់ប្រដាប់តតែងកាយមុនក៏ប្រដាប់ដែរប៉ុន្តែចង់ប្រដាប់កាយហ្នឹងឲ្យពិសេសជាងរាល់ដងបានពួកបរិចារកៈរបស់ព្រះអង្គហ្នឹងក៏នាំសម្ពុតមានពណ៌ផ្សេងផ្សេងក
្រឿងអភរណៈជាច្រើនផ្កាកម្រងគ្រឿងក្អូបមកលៀបចូលចោមរោមជុំវិញពពុទ្ធិសាស្ត្រនឹងស្រាប់តែក្នុងពេលនោះប៉ិនក្តៅក្តៅអាសនៈណែអាសនៈប៉ិនហ្នឹងចូលចិត្តក្តៅតិចតិចក្តៅតិចតិចក្តៅអើតើមានរឿងបានក្តៅក៏យីស្អីចេះក្តៅទៀតហើយចាណាមើលទៅចុះណាចង់ឲ្យយើងងើបអញ្ចឹងមានបំណងអីចង់ឲ្យយើងងើបចេញពីអាសនៈហ្នឹងបានមើលទៅអូព្រះបរមពុទ្ធិស័ក្តិនៃយើងចង់ប្រដាប់តាក់តែងរាងកាយជាលើកចុងក្រោយដឹងអញ្ចឹងណាចឹងបានថ្ងៃបួសនឹងគេតែងនេះនោះតែងអូតែងណាថ្មនឹងដែលស្គាល់ខ្សែកវិណាខ្សែដៃនីលកាជៀនដែលស្គាល់ទេថ្ងៃបួសនឹងគេដឹងយកពីណាមកវៈណាណៃណាអែមានហើយដឹងទឹកខ្ចីពីណាមកបានខ្សែកមកខ្សែពាក់គេដែរញោមអត់មានទេខ្សែកអត់មានទេនីលកាអីប៉ិនប៉ណ្ណាណៃមកឲ្យកូនក្មេងសោះហ្នឹងហើយតាក់តែងហើយសោតន្ធិមួយទៀតហ្នឹងគឺតែងដូចលខោនចឹងដាក់ក៏បាំងមកអីទៅជាទួលលខោនទៅវិញឯគេជីសេះសบายទៀតយើងបួសពីដើមតបតែងរាងកាយហ្នឹងដូចជាព្រះរាជបុត្រអញ្ចឹងហ្នឹងវាតបតែងរូបកាយដូចព្រះរាជបុត្រស្អាតណាបានវាជាឲ្យវេសកម្មទេបុត្រវេសកម្មទេបុត្រហ្នឹងថាណែវេសកម្មទេបុត្រសម្លាញ់ថ្ងៃនេះព្រះសថតរាជព្រះសថតរាជកុមារហ្នឹងនឹងចេញសាងមហាពិនិស្សក្រមក្នុងកណ្ដាលយប់ហ្នឹងណាដឹងហ្មងដឹងថាយប់ហ្នឹងព្រះអង្គចេញទៅហើយនេះណែជាគ្រឿងប្រដាប់ចុងក្រោយរបស់ទ្រង់ប៉ិនមានមកផ្លេហើយស្រេចអស់មិនបាច់ចាំទៅជួលសំអាងពីណាមកតែមានមកមកផ្លេនេះជាគ្រឿងប្រដាប់ចុងក្រោយរបស់ព្រះអង្គហើយអ្នកចូលទៅកាន់រាជឧសៀនជួបមហាបរោះហើយឲ្យព្រះអង្គប្រដាប់តាក់តែងគ្រឿងគ្រប់ប្រភេទទាំងនេះតើណាពួកព្រះអង្គប្រដាប់ចុងក្រោយហ្នឹងគឺថាមកសង្សារវត្តលែងមានទៀតហើយលែងប្រដាប់តាក់តែងទៀតហើយនៅយើងកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់នឹងត្រូវប្រដាប់តាក់តែងកាយនឹងគ្រប់សឹងតែគ្រប់តែជាតិហើយដល់ព្រះអង្គប្រដាប់តាក់តែងរាងកាយនឹងគឺលើកចុងក្រោយចាប់ពីយប់នឹងទៅព្រះអង្គឈប់រហូតតរតែបរិនិព្វានអ្នកនឹងបានប្រាប់ទៅថាអ្នកចូលយកគ្រឿងអលង្ការទាំងនេះទៅប្រដាប់ឲ្យព្រះអង្គទៅអណងវេសកម្មទេវបុត្រនឹងក៏បានទទួលព្រះតម្រាស់របស់ប្អិននឹងហើយក៏ចូលទៅដោយទេវានុភាពក៏បានតែងខ្លួននិមិត្តខ្លួននឹងជាអ្នកកោកាត់របស់ព្រះអង្គនិមិត្តថាអ្នកដែលកោកាត់សក់នេះតាក់តែងមកវិមុននឹងអាម៉េចនិមិត្តធ្វើអញ្ចឹងអាគ្នាពិតប្រកបនោះអត់ដឹងហ៎មិនដឹងវេសកម្មទេពតចាប់ទុកឯណា
តាមទេវតហ្នឹងក៏និមិត្តមកហើយក៏បានទទួលយកនៅសម្ពុតនឹងពុតជួតក្បាលពីដៃរបស់ជាងកោកាត់ទាំងហើយមកពត់យកសម្ពុតហ្នឹងមកពត់ជុំវិញបសិស័ករបស់ពពុរិស័តហ្នឹងទៅព្រះមហាបរោះព្រះអង្គជ្រាបប៉ះដៃគាត់ថាវិសកម្មទេបុតនឹងយកកណាត់មកពាសលើសីស័កព្រះអង្គប៉ុណ្ណឹងដឹងថាសម្ផស្សដៃនេះមិនមែនមនុស្សទេដឹងទៀតដឹងធ្វើដឹងសិនណាថាបរោះនេះមិនមែនជាមនុស្សទេជាទេវបុត្រពិតប្រាកដណាគ្រាន់តែសម្ពុតជួតក្បាលពលទៅប្រសិស័កសម្ពុតហ្នឹងក៏វល់ខ្ពស់ឡើងលើដូចជាកែមណីទៅលើនឹងទៅលើប្រសិស័ករបស់ព្រះអង្គហើយពត់បានមកជុំទៅសម្ពុតហ្នឹង1000ជុំហើយ10ដងសម្ពុតហ្នឹងគេពត់ហ្មិចទេវានឹងស្ដើងហ្មិចទៅទេសម្ពុតហ្នឹង1000ជុំ10000ជុំព័ន្ធសម្ពុតគេពត់ជុំពេញប្រសិស័កព្រះអង្គហ្នឹងណាវាតែខ្លះយើងមិនគួរគិតដែរណាវាពិបាកគិតណាណាប្រសិស័ករបស់ព្រះអង្គតូចឯងហើយសម្ពុតដល់ដល់រាប់ម៉ឺនជុំអញ្ចឹងគឺប្រហែលម៉ានតែខ្ញុំវាសិនជាធម្មតាវិញ10000ជុំរីកប្រហែលណាទៅទេវាតែធម្មតា10000ជុំហ្នឹងគឺវាថាវាជារឿងមួយដែលយើងគិតវាមិនដល់ហ្នឹងវាសកម្មទេបុត្រហ្នឹងគេចេះយ៉ាងម៉េចហ្នឹងបានឧបមាសេចក្តីហ្នឹងថាវាមិនគួរឲ្យគិតទេប្រសិស័កតូចទេតែមានសម្ពុតច្រើនតើនឹងរំខ្ពស់ហ្នឹងដោយមិនដាច់បានហ្នឹងបណ្ដាសម្ពុតទាំងនោះសម្ពុតដែលធំបំផុតមានប្រមាណប៉ុនផ្កាវរវរអាមលតាដឹងវរស្អីទេសម្ពុតដែលសល់ក្រោយពីនឹងប្រមាណប៉ុនផ្កាសុគមបកៈណាសិរសារបស់ពពុស័តហ្នឹងពេញសត្វសក់អត់មានជ្រុះមានអីទេមានពណ៌ដូចជាផ្កាការសារភីនិងផ្កាស្អីនេះផ្កាសារភីនិងហើយក្រាស់សក់ព្រះអង្គក្រាស់ណាម៉ាក្រាស់ដែរតារឹងរឹងសក់ឆាប់ស្កើតិចទៀតស្កើព្រាតឯងមើលដឹងឥឡូវនឹងមកបដាបដាឲ្យស្កើណាខ្ជិលដកតាមតាណាទៅកោតែញឹកទៅមានណាឃើញណាណឹងបានបន្តមកពួកអ្នកដូតន្ត្រីហ្នឹងក៏គេសម្ដែងបដិភិនភាពឆ្លាតវៃរបស់ខ្លួនពួកព្រាហ្មណ៍ហ្នឹងក៏ពោសរសើរបបពិតព្រះអង្គជាធំជាងជនសូមព្រះអង្គមានជ័យជំនះចុះហើយព្រះអង្គតតែងហើយហ្នឹងគេឲ្យពោសព្វសាទការជាមង្គលព្រះអង្គចូលចម្រើនព្រះអង្គចូលចម្រើនអីចឹងណាអីមហារាជាមហារាជាចឹងយំទៅឥណ្ឌាលើមហារាជាមហារាជា
ព្រះអង្គមានជ័យជំនះណាហើយនឹងសម្ដីជាច្រើនដែលគេពោសសារព្រះអង្គជាសម្ដីមង្គលជាពាក្យសសើរនិងពាក្យប្រកាសជាច្រើនណាស់អនេកបកាដល់ពុទ្ធិស័តដែលព្រះអង្គប្រដាប់តាក់តែងគ្រឿងអលង្ការណាហើយនឹងចប់មកវគ្គហ្នឹងទៅនិយាយអំពីព្រះបាទសទ្ធោទនៈឯណោះក្នុងការនោះក៏បាទសទ្ធោទនៈមហារាជហ្នឹងបានឮថាព្រះរាជមេត្តារបស់រាហុលហ្នឹងប្រសូតហើយកូនប្រសាប្រសូតបុត្រហើយឮដំណឹងអញ្ចឹងក៏ប្រញាប់បញ្ញាល្អខេបខប់ទៅទៅនាំដំណឹងហ្នឹងទៅប្រាប់អាយបុត្រព្រះសទ្ធោទាំងឲ្យដឹងមកឲ្យប្រញាប់មកវិញណាឲ្យបានមកជួបនៅបុត្រនឹងទៅឯនោះវឹងទៅទូលបាយព្រះអង្គអូយដំណឹងល្អណាស់ព្រះអង្គដំណឹងល្អដំណឹងស្អីពនាងរិមហាអពនាងយសោធរាប្រសូតបុត្រហើយសូមបុត្រហើយទូលដំណឹងល្អយ៉ាងហ្នឹងណាហ្នឹងស្រាប់តែពពោធិសត្វហ្នឹងគាត់តែស្ដាប់ហើយសង្វេគបដោយក៏បានពោលខ្លួនឯងថារិហុរិហុជាតោពន្ធនាងជាតាំងហ្នឹងអត់ដែរអញ្ចឹងថារិហុលកើតហើយចំណងក៏កើតហើយដែរហ្នឹងអញ្ចឹងញាតិញោមពេលដែលមានកូនអញ្ចឹងទៅមានចៅអញ្ចឹងទៅអូចៅកើតហើយចំណងក៏កើតដែរកូនកើតហើយចំណងក៏កើតដែរតែមុនមានចំណងឯណាអត់ផងហ្នឹងបានព្រះរាជាក៏ត្រាស់សួរព្រះរាជាបាទសទ្ធោទនៈនឹងសួរមិនទៅបុត្រយើងនឹងគេថាមិនខ្លះឮអញ្ចឹងអានោះវឹងត្រឡប់ទៅប្រាប់វិញណាព្រះជាសួរមិនទៅបុត្រយើងថាម៉េចបានប្រាប់ទៅមានណាបើព្រះអាយបុត្រនឹងថារាហុលកើតឡើងហើយចំណងកើតឡើងហើយនិយាយអញ្ចឹងអញ្ចឹងទៅនៅឃើញអើបើអញ្ចឹងល្អហើយយើងដាក់ឈ្មោះចៅយើងថារាហុលបណ្ដោយទៅអញ្ចឹងបានឈ្មោះរាហុលអញ្ចឹងទៅពុទ្ធិស័តព្រះអង្គក៏ត្រឡប់ចេញអំពីព្រះវិសានវិញដោយរត់ដល់ប្រសាលក៏យាងទៅកាន់នគរប្រកបដោយយសធំបិណ្ឌកតិវេសកម្មទេបុត្រនឹងប្រដាប់ព្រះអង្គស្អាតមែនទែនដល់គ្រឿងសពគ្រប់ហើយទាំងព្រះអង្គត្រឡប់មកកាន់នគរវិញទៅមកតាមផ្លូវណាមកតាមផ្លូវហ្នឹងជួបនាងម្នាក់នាងហ្នឹងគេអើចេញពីប្រាសាទមកនាងហ្នឹងឈ្មោះកោតមីខតយៈកញ្ញាកេសាកោតមីខយៈខតយៈកញ្ញាណានាងហ្នឹងនៅលើប្រាសាទអីនោះទេនៅលើនោះហើយទៅអើក្បាលមកអើមុខមកក៏ឃើញរូបព្រះអង្គព្រះបរមពុទ្ធសាសនាកប់ដោយសេរីយ៉ាងដែលព្រះអង្គកំពុងតែធ្វើបតិសិនព្រះនគរហ្នឹងនាងហ្នឹងកើតបៃតេនគរយីអស្ចារ្យណាស់
រុងរឿងអស្ចារ្យមែនទែនគ្រឿងប្រដាប់នេះមនុស្សមិនដែលឃើញស្អាតនោះរុងរឿងអ្នកហើយហោមមកថាអស្ចារ្យមែនទែនកើតបីទេក៏បានពូលនពុតានុអ្នកសាមេត្តានពុតោនុអ្នកសោបេតានពុតានុអ្នកសានេរីយះសាយ៉ាងអិសាតិសោបៃតិបតៃតិទូសាសាអញ្ចេះថាស្ត្រីណាជាម្ដាយរបស់រាជកុមារនេះស្ត្រីនោះនឹងរំលត់ទុកបានបរោះណាជាបបៃតារបស់កុមារនេះបរោះនោះក៏នឹងរំលត់ទុកបានដែររាជកុមារនេះបើជាស្វាមីរបស់ស្ត្រីណាស្ត្រីនោះនឹងរំលត់ទុកបានដោយពិតយ៉ាងនឹងពោលអញ្ចឹងស្រាប់តែពពោធិសត្វដែរណាឮគិតថានាងនឹងពោលអញ្ចឹងក៏មានព្រះតម្រេះថាបណ្ឌិតកេសាគោតមីនេះត្រាស់យ៉ាងនេះថាហតយៈរបស់មេត្តាហតយៈរបស់បៃតាហតយៈរបស់ភរិយាដែលឃើញអត្តភាពបែបនេះរមែងរំលត់ទុកបានកាលណាណោទើបហតយៈឈ្មោះនេះរំលត់ទុកបានកិនចឹងធ្វើម៉េចបានឲ្យពមេតាបៃតានឹងស្ត្រីបែបហ្នឹងរំលត់ទុកបាននោះបានក្នុងកាលនោះព្រះពុទ្ធសាសនាហ្នឹងក៏មានប្រតិប្រសច្ចៈនៅតម្រេញក្នុងកិលេសទាំងឡាយក៏បានត្រេះរិះថាភ្លើងគឺរាគៈរលត់ឈ្មោះថាជាការរំលត់ទុកបានជាការរំលត់ទុកនឹងមានភ្លើងគឺទោសៈរលត់ពេលណាឈ្មោះថាជាការរំលត់ទុកនឹងមានភ្លើងគឺមោហៈក៏ដូចគ្នានៅពេលរលត់កាលណាការរលត់នៅទុកក៏មានដែរកាលកម្ដៅកិលេសទាំងឡាយមិនមានមានអ្នកនឹងទិដ្ឋិជាដើមរលត់ហើយឈ្មោះថារំលត់ទុកនឹងមាននឹងព្រះអង្គថាវិធីសាស្ត្ររំលត់ទុកគឺរំលត់នៅរាគៈទោសៈនិងមោហៈមានអ្នកតិថេដែលរំលត់ហើយសេចក្តីទុកក៏រលត់ដែរហ្នឹងបានព្រះអង្គត្រាស់ថាបើនាងឲ្យយើងស្ដាប់ពាក្យដែលល្អសេចក្តីពិតយើងកំពុងស្វែងរកព្រះនិព្វានតែគួរតែលះបង់នៅគិរីវាសចេញបួសហើយស្វែងរកព្រះនិព្វានក្នុងថ្ងៃនេះឯងណាស់ដល់បានពាក្យហ្នឹងទៅនឹកឃើញថាមានតែទៅបួសទេដើម្បីស្វែងរកនៅទីរំលត់ទុកបានព្រះអង្គក៏ដោះនៅកែវកម្រងកែវមកក្តាដែលមានតម្លៃមួយខ្សែនឹងពីរកកពីរសរងនឹងខ្សែកតែកែវមកក្តាហ្នឹងក៏បញ្ជូនទៅឲ្យនាងកេសាគោតមីហ្នឹងទៅដោយត្រង់ព្រះតម្រេះថានេះចូលជាអាចារ្យភិក្ខុណាឲ្យគ្រូនាងមិញបានពូលមិញហ្នឹងដូចជាគ្រូរបស់យើងអញ្ចឹងយើងបូជាចំពោះអាចារ្យសម្រាប់នាងចោះនាងនោះក៏កើតសោមនស្សរីករាយទៅព្រះសិទ្ធត្ថកុមារមានចិត្តស្រឡាញ់ក្នុងអញដែរតាបានជាបញ្ជូននៅបណ្ណាការមកឲ្យនឹងហ្នឹងស្លេះបណ្ដឹងសិនចោះតាមម៉ោងនឹងឆាប់ដល់ហើយម៉ោងហ្នឹងហ្នឹងហើយស្លេះមកភាកនឹងសិនចាំតទៅសប្តាហ៍ក្រោយទៀតបោះសូមអនុមោទនា
ទុក្ខបត្តាចណេទុក្ខាភយាបត្តាចណេភយាសោកាបត្តាទុសាពេបេបាដែលដោសាទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមអើយសេចក្តីទុកតែដែលដល់ហើយនៅភ័យសូមអើយជាសាបបាត់ភ័យតែដែលដល់ហើយជាសាតបានសេចក្តីសោតទៅឡងសូមអនុមោទនា